8ថ្ងៃឆ្លាប់8ថ្ងៃទៅពេលរុស៊ីឆ្លាប់8ថ្ងៃទៅពេលរុស៊ីដល់ពេលហើយចឹងទៅយកមកពេលរុស៊ីជាឲ្យយកទៅផ្ទះបានតែ2ថ្ងៃឆ្លាប់5ម៉ោង5ថ្ងៃនៅមិញនិយាយកុំទាញមីក្រូចុះឡើងណាដាក់មីក្រូមកកន្លែងចាឆ្លាប់5ថ្ងៃចឹងឲ្យដល់ពេលហើយលោកគ្រូឲ្យដល់ពេលហើយចឹងទៅយកទៅផ្ទះបាន2ថ្ងៃឆ្លាប់តែអត់មានឆ្លាប់អត់មានឡើងវិញផងអ្នកគ្រូគង់ងាប់ទៅចាទៅគាត់ខ្ញុំនឹងយកទៅធ្វើបត់អត់មានប្តីយកទៅទេអត់មានជួយលុយជួយកាយថាទៅទេទាំងអស់ហើយខ្ញុំក៏ខ្ញុំអត់មកដែរថាកូនខ្ញុំទេខ្ញុំអត់មានលុយទេកូនខ្ញុំអ្នកមានលុយណាចាទៅហើយចឹងទៅដល់ពេលហើយចឹងទៅយកទៅគេទៅដល់ផ្ទះធ្វើបន់ធ្វើអីហើយហើយធ្វើបន់ធ្វើអីហើយបងប្អូនខ្ញុំថាកូនទាំងពីរអ្នកនឹងទុកឲ្យនៅអ៊ំវាទៅម៉ាក់អ៊ំវាទៅហើយកូនឯងក្មួយឯងទៅរកបានយកមកអញ្ចឹងទៅមើលមិនចាំហីទៅថាអញ្ចឹងណាចាអញ្ចឹងកូនចាំទៅមិនចាំហីទៅឲ្យតែវារៀនសូត្រឲ្យតែចេះហើយមួយទៀតឲ្យតែមុំដាក់គោអីសិនចាដល់ពេលហើយអញ្ចឹងទៅឲ្យវាអត់មកទេនៅស្ងៀមនិយាយតាវាក៏នៅស្ងៀមទៅធ្វើតបអត់នឹងជួយអីសោះអ្នកគ្រូតែទេដល់ពេលហើយចឹងទៅខ្ញុំក៏ខ្ញុំមិនមាត់ខ្ញុំវាតិចពាកតិចសំដីហើយអ្នកគ្រូខ្ញុំភ្លេចមុខភ្លេចក្រោយផងចាខ្ញុំតិចសំដីហើយភ្លេចមុខភ្លេចក្រោយទៀតដល់ពេលអ្នកគ្រូដល់ពេលហើយចឹងទៅធ្វើបន់ហើយវាមិនថាម៉ែឆ្អឹងប្រពន្ធខ្ញុំទុកតាណាអីតាណីវាអត់វានិយាយទេតែទេខ្ញុំយកទុកខ្លួនឯងផ្ញើនិយាយតាវាទៅដល់ពេលហើយចឹងទៅយកទៅបាន5ខែបាន5ខែវាទៅយកនឹងវាថាទៅខ្ចីហើយតាទៅសុំថាចេះបងខ្ញុំសុំពី2អ្នកយកទៅលេងផ្ទះសុំអាទិត្យទេហើយប្អូនហើយកូនខ្ញុំវាឲ្យមកវាវិចប្រវត្តិវិចអីឲ្យមកឲ្យគួយមកដល់ពេលមីមួយទៀតអត់ចាំមកទេវាថាខ្ញុំអត់ចាំទៅទេចាំតែកូននៅទៅជាមួយតាជាមួយអីហ្នឹងតែដល់ពេលទៅដល់ពេលហើយដល់ដៃខ្ញុំយកចៅទៅលេងគេបាន5ខែចាបាន5ខែវាអត់មានថាអីទេដល់ពេលហើយវាមកសុំយកមកលេងមួយអាទិត្យវិញហើយកូនខ្ញុំក៏ថាឲ្យមួយអាទិត្យវាទៅថាអញ្ចឹងព្រោះខ្ញុំឲ្យមកមួយអាទិត្យមិនណាមកសុំនឹងម្ដាយគេបកើតអីអត់ទៅសុំនឹងយាយវាបកើតយាយខាងណាយាយខាងយាយខាងស្រីខាងប្រុសខាងកូនប្រសាចាខ្ញុំម៉ែខាងស្រីចាហើយនឹងមិនយាយវាទៅទេទៅពុកទៅតាវាហើយនឹងទៅមីងវាពូវាហើយនឹងទៅកដេញនឹងវានឹងឲ្យវាផ្ទាល់ហ្នឹងណាចាដល់ពេលហើយចឹងទៅដល់ពេលហើយចឹងទៅវាយកមកចឹងទៅដល់ពេលហើយខ្ញុំដល់ពេលហើយយូរពេកខ្ញុំអត់ថាម៉េចទេព្រោះអីគេយាយគេចៅគេស្រាញ់ដូចគ្នាខ្ញុំនឹកឃើញចឹងណាចាហើយយកក៏យកចាស់ខ្ញុំនឹកឃើញចឹងប៉ុន្តែធ្វើម៉េចឲ្យតានេះដល់ពេលហើយចឹងទៅសម្រាប់ខ្ញុំមកលេងខ្ញុំបិចបាយខ្ញុំបិចអីមកចៅវាស៊ីបាយខ្ញុំសួរឆ្ងាញ់ដូចចៅឆ្ងាញ់ណាធ្វើដៃចឹងឆ្ងាញ់ណាស់ខ្ញុំអត់មកទេដល់ពេលហើយខ្ញុំថាចៅឯងឆ្ងាញ់ណាស់ខ្ញុំលួតអ្នកមិញដាក់កុំដកមីក្រូចេញពីមាត់ចាលួតសាក់មើលហ្នឹងចាសិតតែចៃខ្ញុំអត់មកទេខ្ញុំអត់មកទេលួតឃើញសិតចៃហើយមើលកជាបានសិតកែលខ្ញុំអត់មកទេខ្ញុំថាមិនមកទេគេល្ងួយពេកគេអត់មើលយើងសរុបជុំគ្រប់ជ្រោយចាហ្នឹងលើកទី1ហ្នឹងខ្ញុំទៅលេងហ្នឹងដល់ពេលឲ្យបានដល់ហើយបានមកយកហើយមីខ្ញុំវាថាជ័យខ្ញុំឃ្លានមីហាល់ខ្ញុំក៏ជូនទៅស៊ីមីហាល់ពីមីហាល់ហើយខ្ញុំក៏ដេកបានមកយប់ខ្ញុំក៏ត្រឡប់មកវិញខ្ញុំអត់ដឹងថាគេស្អប់ខ្ញុំគេរអរឿងខ្ញុំអីខ្ញុំអត់ដឹងសោះជាមួយតឡងហ្នឹងចាខ្ញុំអត់ដឹងសោះគេរអរឿងខ្ញុំស្អប់ខ្ញុំក៏ខ្ញុំអត់ដឹងដល់បើហើយខ្ញុំទៅម្ដងទៀតខែ12ខែ12ថ្ងៃ25ទៀតណាខ្ញុំទៅម្ដងទៀតខ្ញុំហេទៅមិនដឹងខ្ញុំហេអ្នកគ្រូខ្ញុំមានស្អីខ្ញុំហេខ្ញុំដេកចឹងទៅដល់បើក្រោកឡើងចឹងទៅដល់គ្រប់ឡើងចឹងទៅចៅថាយាយខ្ញុំស៊ីមីហាល់និយាយចាយទៅស៊ីទៅយាយជូនទៅស៊ីមីហាល់ថ្ងៃហ្នឹងស៊ីហើយដល់ពេលស៊ីហើយត្រឹកឡើងទៀតយាយខ្ញុំឃ្លានវីសាណាវីសាមួយម៉ានចៅមួយម៉ាម៉ៅទៅស៊ីទៅចៅខ្ញុំ
ញុំនាំចៅហ្នឹងមកស៊ីផ្ទះមីហើយមីវីសាហ្នឹងហើយផ្ទះហ្នឹងក៏ចិត្តល្អដែរឃើញខ្ញុំអង្គុយអីស្ទាល់អីបានអញ្ចឹងងរឹងកូនខ្ចីឲ្យខ្ញុំដេកឲ្យខ្ញុំលេងអញ្ចឹងណាចាដល់អពើហើយអញ្ចឹងទៅសោះតែបងតាស៊ីហើយអញ្ចឹងទៅមីបងគេឈរកាន់ងរឹងខ្ញុំកាន់ងរឹងផ្ទះគេហ្នឹងណាខ្ញុំដេកក្នុងងរឹងហ្នឹងសោះបងនិយាយប៉ិហ្នឹងមកវាយចៅខ្ញុំគូកដាក្នុងបឹងថាមិនគូវាយខូនអញ្ចឹងខោអីត្រូវអីឯងនិយាយទៅឯងក៏វាយគ្នាវាយក៏ខាត់ខ្ញុំទៅតែអញ្ចឹងណាហ្នឹងហើយមីហើយតម្លងតែពីផ្ទះទេផ្ទះមួយផ្ទះពីរដល់វាហ្នឹងចាដល់ពេលហើយអញ្ចឹងទៅអញវាយតែអញ្ចឹងអញវាយតែចៅអញអញមិនដូចថ្ងៃមកលួចតែចៅអញយកទៅទេថ្ងៃមិនមកប្រុងតែលួចថាខ្ញុំមេចៅលួចថាខ្ញុំមេចៅលួចតតងតតាំងខ្ញុំអត់មានអីថតអ្នកគ្រូខ្ញុំអត់មានអីថតខ្ញុំអត់ចេះថតទៀតអញ្ចឹងខ្ញុំអត់ចេះថតទេខ្ញុំចេះស្គៀមដេញខ្ញុំប្រដេញខ្ញុំចុះពីលើផ្ទះទៀតថាកុំឲ្យមានទាំងនៅលើផ្ទះមិនយ៉ាងចង្រៃណាមកចង់លួចតែចៅអញថាអញ្ចឹងខ្ញុំអត់មកទេថាច្រើនពេកខ្ញុំថាខ្ញុំមិនមែនមកលួចទេខ្ញុំមកលេងតើខ្ញុំអត់មានមកសុខខ្ញុំអត់មកសុំទេខ្ញុំមកលេងហើយមិនគួរនិយាយអញ្ចឹងវាកតងកតាំងច្រើនពេកគេថាមានទាំងគ្នាយើង5នាក់ទៅឈប់វាម្នាក់ស្រួតធ្នះទេវាចេះតែនិយាយស្អីមិនដឹងអីវាតែនិយាយពីកាត់យើងទៅណាចាដល់ពេលឲ្យខ្ញុំក៏ខ្ញុំអត់មកខ្ញុំដើរមកត្រូវទិញអានេះទិញលុយទូរស័ព្ទហ្នឹងណាដាក់ដៃទៅកូនដល់នេះវាទៅប្រាប់តាហ្នឹងថាកុំឲ្យមានហ្នឹងនៅដេកហ្នឹងចឹងណាអីណាមានហ្នឹងមកភូមិព្រែកចាចឹងណាអីណាថាអញ្ចឹងឌីលខ្មែរខ្ញុំថាខ្ញុំចៅលួយថាភូមិចៅភូមិអីស្រុកខ្ញុំស្រុកចៅខេត្តចៅស្អីទៅខ្ញុំអត់មកខ្ញុំនៅតែស្ងៀមខ្ញុំអត់ធានតអង្គគេទេអ្នកគ្រូអត់ធានតទេដល់ពេលហើយអញ្ចឹងហើយដល់ពេលអញ្ចឹងទៅគេខ្ញុំបិញរត់ធាក់ខ្ញុំទម្លាក់លើផ្ទះហើយរកខ្ញុំមកដេញរត់តែតអត់ការដែរពេលខ្ញុំមកផ្ទះមួយផ្ទះចិត្តល្អថាអ៊ំអញនៅសម្រាប់ហ្នឹងហើយមកគេថាអញ្ចឹងហើយដេញខ្ញុំនៅដេញខ្ញុំចាញ់ទៀតដេញខ្ញុំចាញ់អត់ឲ្យហើយបើមកថ្ងៃក្រោយលែងឲ្យចូលផ្ទះហើយតែឲ្យចូលហើយតែអញ្ចឹងមកថ្ងៃក្រោយលែងឲ្យចូលនៅណាណាទៅតែពេលអញ្ចឹងខ្ញុំទៅផ្ទះនឹងខ្ញុំអត់ដីទេនាងឲ្យខ្ញុំខ្លាចខ្ញុំខ្លាចគេមិនដឹងជាម៉េចខ្ញុំយកផៅអញ្ចឹងណាយកផៅអញ្ចឹងវាទៅរោរឿងទៀតដេញពេលយកតែពេលវាទៅឈ្លោះនោះទៅឈ្លោះពេលយកទៀតតែឈ្លោះខ្ញុំអត់ឈ្លោះទេវាឈ្លោះជាមួយអ៊ំម្ចាស់ផ្ទះហ្នឹងចូលឲ្យអ៊ំឯងដេកខឹងឲ្យដេកខឹងគេឲ្យនៅសិនហើយអ៊ំឯងថាអ៊ំឯងនៅទៅហូបបាយហូបអីទៅខ្ញុំអត់មានហូបបាយហូបអីទេខ្ញុំទៅសិតវិចរបស់ខ្ញុំហើយខ្ញុំទៅពីរបីដងហើយខ្ញុំមិនដើរហូបបាយផ្ទះនាងផ្ទះអ្នកផ្ទះអ្នកផ្ទះតឡងផ្ទះតឡងនឹងហូបបាយអីមិនអត់មានហូបទេតែបាត់អីបាត់ជើងក៏ខ្ញុំទៅសុំបន្ទប់ភេដែរមិនធានទេចុះគេចុះខ្ញុំដឹងថាខ្ញុំចៅខ្ញុំនឹកឃើញថាប្រវត្តិថាខ្ញុំលួចស្អីលួចអីទុកតែនេះតែនោះអីចឹងទៅណាចាខ្ញុំចេះការពារទៅខ្ញុំសុខចិត្តខ្ញុំទៅដេកស្អីក៏ខ្ញុំដេកដែរដល់អពើហើយហើយដល់អពើហើយចឹងទៅព្រឹកឡើងហើយមីចៅនឹងយំអោបដៃអោបជើងខ្ញុំអោបដៃអោបជើងខ្ញុំចេះថាចៅឯងនៅគេសិនតែចៅពីអត់យកចៅទៅទេយាយគង់តែមកទេទោះតែយាយស្លាប់បាននិយាយលេងមកលេងចៅទោះបីពិបាកប៉ុណ្ណាក៏យាយមកដៃចៅថាអញ្ចឹងណាទោះបីគាត់តែមានលុយតិចទៅខ្ញុំគឺមកហើយដល់ពេលលើក្រោយទៀតខ្ញុំមកខ្ញុំអត់មានមកចូលផ្ទះហ្នឹងទេណាខ្ញុំមកប្រាប់ប្រធានឃុំថាអើបើវាមិនអោយចូលវាមិនអោយអីចឹងបងឯងមិនធ្វើពាក្យខ្ញុំថាគាត់មិនធ្វើពាក្យទេខ្ញុំអោយប្រធានឃុំនឹងធ្វើឲ្យធ្វើស្មៀនណាគឺឲ្យមិនថាពាក្យមិនដាក់ធូនថោទេដាក់ពាក្យសនុំពើឲ្យមកលេងចៅឲ្យជួបចៅផងចាអញ្ចឹងឲ្យសុំសនុំពើឥឡូវពាក្យនៅស្រុកវាហ្នឹងខ្ញុំអត់មានយកមកទេពាក្យមកស្រុកវាសុំសនុំពើខ្ញុំថាមើលមកបានឲ្យមកលេងត្រឹមឃុំមកលោកគ្រូថាអញ្ចឹងលេងត្រឹមឃុំមកដល់ពេលហើយអញ្ចឹងទៅខ្ញុំមកទៅមើលខ្ញុំមកម្ដងទៀតអត់មានលេងខ្ញុំត្រឹមឃុំទេណាឲ្យខ្ញុំទៅផ្ទះវាខ្ញុំសុខចិត្តខ្ញុំធ្វើឆ្កែខ្ញុំទៅប្រធានឃុំតែមកប្រធានភូមិឲ្យទៅលេងទៅដល់ពេលទៅតែលេងចៅនឹងខ្ញុំអង្គុយហាក្តៅអត់មានហើយខ្ញុំចូលក្នុងផ្ទះក្នុងអីទៅណាចាអង្គុយហាក្តៅខ្ញុំក៏ខ្ញុំបាត់មាត់ដែរខ្ញុំសួរចៅមកទៅចៅគេចៅគេវាយចៅឯងនេះអីអញ្ចឹងសរុបជារួមមកលោកយាយអញ្ចឹងឥឡូវនឹងមានបញ្ហាអីនៅក្នុងនឹងតែពេលខ្ញុំនិយាយបន្តិចសិនដល់ពេលហើយអញ្ចឹងទៅសម្រាប់ខ្ញុំនឹង
ថាចៅចៅឯងអត់មកទៅថាអញ្ចឹងថានិយាយវាយខ្ញុំដែរប៉ុន្តែឥឡូវមិនសូវវាយទេពីមុនហ្នឹងវាយមែនអ្នកគ្រូខ្ញុំពិបាកចិត្តខ្ញុំខ្ញុំពិបាកខ្ញុំយំមួយថ្ងៃពីបីដងអ្នកគ្រូខ្ញុំមិនដឹងធ្វើម៉េចខ្ញុំមិនដឹងធ្វើម៉េចទេខ្ញុំមិនដឹងធ្វើម៉េចចឹងឥឡូវខ្ញុំសរុបជារួមមកហ្នឹងគឺមកហ្នឹងចង់អញ្ចឹងមិនចង់មានសិតយកចៅហ្នឹងមកចិញ្ចឹមចឹងយ៉ាងចឹងខ្ញុំអត់មានថាអត់មានសិតថាយកចិញ្ចឹមទេណាខ្ញុំសុំចៅហ្នឹងថាឲ្យវាឲ្យតែមកលេងបានចឹងមែនលេងហើយបើណាវាកូនហ្នឹងសុំមកសុំវាមកលេងខាងខ្ញុំអូអញ្ចឹងអាញាធរគេជួយដោះស្រាយឲ្យតែអីអត់ទេអត់មានដោះស្រាយទេអត់ផងចិត្តថាធ្វើកណ្ដាស់ថាធ្វើកណ្ដាស់ធ្វើអីឲ្យធ្វើកណ្ដាស់ហ្នឹងទៅទេអត់មានហៅផងធ្វើកណ្ដាស់គាត់ថាគាត់ហៅអត់ហៅផងចាំមិនបានទៅលេងគេចាខ្ញុំជាទៅទៅអ្នកគ្រូខ្ញុំជាទៅទៅខ្ញុំធ្វើឆ្ងាយធ្វើឆ្មាថាឲ្យមកលេងដោះនឹងទេហើយដល់ពេលហើយតលេងដល់ខុំហើយគេហៅទៅផ្ទះវិញអត់មានតលេងដល់ខុំមិនមានដល់ខុំមានអីខ្ញុំអស់ចាក់ទៅឲ្យតលេងឲ្យទៅផ្ទះទៅផ្ទះហ្នឹងវាថានិយាយហ្នឹងនិយាយឯងហៅសិតនិយាយឯងហើយជេរខ្ញុំអីខ្ញុំនិយាយឯងហ្នឹងហើយប្រធានខុំជាគាត់ថាកុំមកកូនក្មេងប្រៀបធៀបដូចក្រដាសសអញ្ចឹងតែប្រឡាក់ទឹកប្រឡាក់ហើយតែអញ្ចឹងណាធានភូមិនិងធានភូមិឲ្យគាត់ទៅនិយាយជាមួយម្ចាស់ផ្ទះនៅក្នុងផ្ទះទៅណាហើយខ្ញុំនឹងជួយជាមួយចៅថាចៅឯងបាំងញ៉ាំបាយញ៉ាំអីទៅណាចៅណាយាយដល់ពើហើយចាអញ្ចឹងបានថាប្រធានភូមិគេជួយដោះចោះមើលដែរជួយដែរគាត់អត់ឈ្នះវាទេអត់ឈ្នះចាំបើអ៊ំឯងដឹងតែគាត់អញ្ចឹងអ៊ំឯងខំប្រឹងទៅធ្វើអីទៀតបើចាំមើលចៅចៅនឹងអាយុប្រមាណអស់ហើយចៅនឹងមី1អាយុ8ឆ្នាំមី1 4ឆ្នាំហ្នឹងអ្នកគ្រូនឹងហើយហើយនៅឆ្ងាយពីគ្នាខ្លាំងអត់ទេឆ្ងាយហើយខ្ញុំថែវាខ្ញុំថែវាតាំងពីតូចបាទយាយអើយចង់និយាយថាអញ្ចឹងអាហ្នឹងវាបុណ្យនិស័យគ្នាធ្វើម្ដេចយើងជាជីដូនយើងអត់មានសិទ្ធិទៀមទាដោយគេជាឪពុកដោយសារតែធ្វើម៉េចយើងខាងម្ដាយនេះស្លាប់មេបាយើងវាខោចឹងអំណាចមេបាគេជាឪពុកគេមានសិទ្ធិទៀមទាក្នុងការទទួលខុសត្រូវកូនរបស់គេហ្នឹងហើយចង់និយាយចឹងណាហើយក្តីស្រឡាញ់ខ្ញុំក៏មិនមានថាអីថាបានដែរប៉ុន្តែដល់តែស្រឡាញ់អញ្ចឹងពេកពិបាកខ្លួនឯងវិញទេព្រោះចៅវាដឹងតើមានយាយមានអីហ្មងចុះឡើងចុះឡើងស្គាល់យើងតាចាអត់ឲ្យចៅអត់ឲ្យនិយាយជាមួយយាយទេអត់ឲ្យនិយាយទេតែចុះទៅទៅហ្នឹងទៅជួបបានអត់ឲ្យចៅស្អីរកខ្ញុំទេជីកកង់គាត់ឲ្យស្អីដែរចង់និយាយថាចេះគាត់មិនអាចហាមមកជីវិតបានទេខ្ញុំចង់និយាយអញ្ចឹងណាហើយដល់ការស្រឡាញ់ខ្ញុំឯងធ្វើអញ្ចឹងដូចធ្វើបាបខ្លួនឯងអញ្ចឹងហ៎ខ្ញុំយល់ហើយតើការស្រឡាញ់ដូចថាអស់ពីកូនទៅមានចៅដល់ចៅជាឈាមជាសាច់អីអញ្ចឹងណាតើម៉ៃចុះឡើងចុះឡើងអញ្ចឹងធ្វើបាបខ្លួនវិញទេហើយធ្វើបាបទាំងចៅនឹងទៀតដោយសារអីពេលគេឃើញមុខយាយគេខឹងចៅនឹងវាយចៅនឹងម៉ៅដាក់កាយដាក់ចៅនឹងទៀតទោះបីជាយ៉ាងម៉េចក៏ដោយក៏យើងនៅតែអត់មានសិទ្ធិនៅក្នុងការទៀមទាឥឡូវអញ្ចេះវិធីកែខៃមួយទៀតអមឯងកុំទៅរលឹកញឹកអញ្ចឹងពេកទី1វាខាតសហួយកាក់យើងទី2វាប៉ះពាល់សុខភាពយើងយើងក៏អាយុច្រើនហើយហើយការស្រឡាញ់ក៏មិនចាំបាច់ទៅអញ្ចឹងអីពេកទេស្រឡាញ់នឹងវាមិនខុសទេតែស្រឡាញ់របៀបនឹងស្រឡាញ់ធ្វើបាបខ្លួនឯងស្រឡាញ់ធ្វើម៉េចឲ្យខ្លួនឯងសុខស្រឡាញ់ធ្វើម៉េចឲ្យខ្លួនឯងនឹងវាស្រួលបើស្រឡាញ់ទៅធ្វើខ្លួនឯងពិបាកស្រឡាញ់ទៅធ្វើឲ្យខ្លួនឯងកាត់ទុកពិបាកវេទនាអញ្ចឹងវាខុសស្រឡាញ់នឹងគេហៅថាស្រឡាញ់ខុសស្រឡាញ់នឹងត្រូវហើយតែការស្រឡាញ់តែដល់ធ្វើឲ្យខ្លួនឯងទរុនទរាអញ្ចឹងដោយដាក់តនកម្មឲ្យខ្លួនឯងចឹងតនកម្មតាំងពីរឿងលុយកាក់តនកម្មតាំងពីរឿងសុខភាពតាំងពីរឿងផ្លូវចិត្តទៅធ្វើឲ្យចៅនឹងដល់យាយនោះវាយកឆក់កដៀតចាគេថាយាយនោះវាយដល់ពេលយាយនេះមកអីក៏បានអីក៏បានវាទៅជាត្រឡប់ក្មេងមួយរឿងទៀតហើយធ្វើឲ្យចៅនឹងខឹងគុំនឹងយាយនោះផងនឹករលឹកទាំងយាយនេះផងចឹងអ្នកដែលលំបាកគឺចៅរបស់យាយព្រោះគ្នាក្មេងដល់ចឹងឃើញការស្រឡាញ់នឹងវាវេទនាទេវាអត់ធ្វើឲ្យសំណុកផ្លូវចិត្តទេចឹងយូយូរលឹកម្ដងនឹងវាមិនខុសទេតែបើចេះបើថាយាយចង់ទៀមទាថាឲ្យចង់បានមកវិញនៅពេលណាមួយឲ្យពឹងអ្នកចិត្តខាងឲ្យខ្លាំមើលទៅអើបើសិនជាឃើញវាយឃើញអីឲ្យជួយថតជារូបភាពវីដេអូមកអានឹងយើងបានរូបភាពនៅអំពើហឹងសាសរុបបានច្រើនពេលណាដាក់ពាក្យប្តឹងទៀមទាមកយកកូននឹងមកចាំមកសុំសិទ្ធិជាមេបាសុំសិទ្ធិជាមេបាវិញបើសិនជាយាយខាងនោះមើលថែរក្សាចៅបានល្អមែន
អត់ទៅយកយកវាយកដូចដូចវាដូចវាដៃវាធ្វើបាបខ្ញុំហ្នឹងហើយធ្វើបាបកូនខ្ញុំដែរស្រឡាញ់ខ្លាំងវាចុះវា2ឆ្នាំមិនទាន់ទៅចៅម្ដងផងបើកាលណាអ៊ំឯងចេះតែញឹកពេកមនុស្សគេថាកាន់តែចង់វាកាន់តែហាមណាដល់ម៉ៃមិនលវីលវល់ខ្លះមិនខ្វល់ខ្លះមិនគិតខ្លះតែគេគាត់ឆ្ងល់វិញគេឆ្ងល់គេពិបាកគេគង់ឲ្យយកមកអ៊ំឯងវិញទេដល់ម៉ៃធ្វើដូចអត់ប្រហែលធ្វើដូចពិបាកចង់នាងចឹងខ្ញុំធ្វើស្រួលបួលណាស់អ្នកគ្រូខ្ញុំអត់ទេខ្ញុំចង់និយាយនឹងអាការទៅញឹកនឹងហើយដែលធ្វើឲ្យគេនឹងមើលឃើញថាតែវ៉ាន់3ដងអ្នកគ្រូហើយជួប2ដងទៅបាច់3ដងទេណាគ្រូខ្ញុំឥឡូវអ៊ំឯងគិតជំរើសអីវិញយ៉ាងបើខ្ញុំថាអញ្ចឹងមិនត្រូវនោមត្រូវអ៊ំឯងគិតធ្វើអីវិញអ្នកគ្រូខ្ញុំគិតថាគ្រាន់ថាឲ្យទូរស័ព្ទនឹងឲ្យតេមកខ្ញុំខ្ញុំតេទៅវាវាអត់អានឹងខ្ញុំគ្មានអំណាចអីទៅធ្វើឲ្យគេនឹងមានសិទ្ធិតេទៅតេមកទេអញ្ចឹងយោបល់ខ្ញុំមិញខ្ញុំគ្រាន់តែចង់ឲ្យអ៊ំរសាយចិត្តខ្លួនឯងមករយៈសិនទៅធ្វើមិនដឹងធ្វើមិនលឺនឹងមករយៈធំទៅ5 6ខែនឹងចាំមើលវាមិនវិញហើយគ្រាន់ឲ្យអាជ្ញាធរជួយដឹងលឺហើយនឹងឲ្យអ្នកចិត្តខាងនឹងគេជួយថតរូបភាពវីដេអូទុកទៅថតមិនបានទេបើវាបាយបាយក្នុងផ្ទះនៅផ្ទះវាវិញអ្នកគូគេអ្នកមានផ្ទះគេវិញចាបើគេអ្នកមានគេមើលចៅបានហើយចង់មានអីតាមកានខ្ញុំដឹងថាខ្ញុំដឹងថាវាមើលបានហើយប៉ុន្តែអ៊ំឯងកុំតាន់ម៉ៃថាគេមើលមិនកើតមើលអ៊ំ